កម្មវិធីប្រកួតប្រដាល់បច្ចេកវិទ្យាកសិកម្មថ្មីដ៏អស្ចារ្យសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិដែលជាគូចុងក្រោយប្រចាំកម្មវិធីខ្ញុំបាទក៏សូមជូនសមាជិករបស់បង្គុលក្រហមស្លៀកខោពណ៌ក្រហមកម្ពស់1.63ម៉ែត្រទម្ងន់67គីឡូក្រាមគឺជាកីឡាករដែលមានស្រុកកំណើតនៅភូមិតាលីសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញមានបទពិសោធន៍ប្រកួតចំនួន171ដងឈ្នះ130ដងចាញ់37ដងស្មើ4ដងនិងផ្ដួលរែកគូឲ្យសន្លប់ចំនួន45ដងថ្វាយបង្គំគ្រូតាមរបៀបក្រមុំតែងខ្លួនគឺជាសិស្សមកពីក្លឹបតាលីដំរីមានរិទ្ធនៃសមាគមកីឡាក្រសួងមហាផ្ទៃដែលមានគ្រូបង្ហាត់គឺលោកម៉ាក់សុខនលោកលោកស្រីនៅនាងកញ្ញាក៏សូមស្វាគមន៍វត្តមានរបស់កីឡាករបង្គុលក្រហមគុណខ្មែរអូចំរជាបន្តក៏សូមជូនសមាជិករបស់បង្គុលឃីវស្លៀកខោប៉ខៀវកម្ពស់1.74ម៉ែត្រគឺជាកីឡាករដែលមកពីប្រទេសអេរ៉ង់បបិសាប្រកួត17ដងឈ្នះ14ដងចាញ់3ដងមិនដែលស្មើនឹងព្រោះដែលគូឲ្យសន្លប់ចំនួន4ដងលោកលោកស្រីអ្នកនាងកញ្ញាក៏សូមស្វាគមន៍មកទីរបស់កីឡាករបង្គោលខៀវមូហាម៉ាត់រ៉ាមីហ្សានីបាទទស្សនិកជន5ទឹកនៅលើសង្វៀនដូចគ្នាបង្គោលក្រហមអ្នកប្រដាល់គុណខ្មែរបង្គោលខៀវសញ្ជាតិអេរ៉ង់បាទសម្រាប់ការតែងការថ្វាយបង្គំគ្រូរបស់អ៊ំចម្រើនបាទគឺខ្ញុំស្រឡាញ់រឿងមួយបាទគឺកុំមុំតែងខ្លួននេះហើយបាទគឺ unique តែម្ដងមករបស់អ៊ំចម្រើន
តែពិតទៅការថ្វាយបង្គំគ្រូនេះវាឆ្លុះបញ្ចាំងនៃការទាញយកប្រជាប្រិយភាពសំខាន់ណាស់ណាបាទបាទកីឡាករពេលខ្លះគាត់គិតថាយកអាងាយងាយអាស្រួលស្រួលស្រួលចាំជាពិសេសរំលឹកគុណគ្រូនឹងហ្មងបាទដើរពាត់តែមកជុំចប់ចឹងអាការថ្វាយបង្គំគ្រូណាដែលមានការចំណាប់អារម្មណ៍ស្ដាប់បទបញ្ជានៃការប្រកួតពីលោកអញ្ញាកណ្ដាលកៅពៅបាទទស្សនិកជនចូលដល់ទឹកទី1គូចុងក្រោយរបស់យើងហើយជាគូឯកបង្គោលក្រហមអ៊ំចម្រើនអ្នកប្រដាល់គុណខ្មែរបង្គោលខៀវមូហាម៉េតចក្រមត្រៀមប្រងព្រៀបប្រកួតប្រដាល់គុណខ្មែរគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 Round 1បាទទឹកទី1ចាប់ផ្ដើមសម្រាប់ការប្រកួតបាទគុំរៀងខ្លួនបង្គោលខៀវទៅបាំងកាច់ជ្រុងសងវៀនអញ្ញាកណ្ដាលគាត់ឈោចង់មើលសិនឲ្យទៅតាមតារាមកចំអិនកពឺសិនមើលអ្នកណាលឿនរហ័សមហាមេតទាត់ស្ដាំពីរជើងអ៊ំចម្រើនគុំទាត់ជើងក្រោមបាទចម្រើនខ្លាចតែប្លត់ស្នៀតជើងក្រោមរបស់គាត់ទេបាទចាំមើលសិនមួយជើងឆ្វេងមួយជើងឆ្វេងឆ្វេងសងមហាមេតបាទគុំទៅទៀតលូកដៃឆ្វេងមើលចលនារេគ្រូទាត់ឆ្វេងទាត់ជើងឆ្វេងទៀតបាទលូកដៃមួយទៀតក៏ទៅតាមតាទាត់ជើងស្ដាំពីរជើងស្ដាំមហាមេតស្រាលស្រាលបាទស្រាលស្រាលវៀងទៅរេគ្រូទាត់មួយជើងទៀតមហាមេតបាទចលនាលូកស្ដាំអត់ចាំគោដៅមួយជើងអ៊ំចម្រើនខ្លាំងណាស់បាទក៏ដាប់ដៃដូចគ្នាបាទស៊ូផ្ដាច់គ្នារហូតទឹកទី1ក៏បានទី2ក៏បានដែរបាទលូកដៃឆ្វេងអ៊ំចម្រើនមួយជើងឆ្វេងចម្រើនបាទគុំក៏ដាប់ដៃមហាមេតបាទទាត់ជើងឆ្វេងមហាមេតអោបជាប់ជង្គង់ឬយ៉ាងណាកាច់គ្រៀកកាច់គ្រៀកបំបែកបាត់ទៅហើយបាទរញ៉ាកដាលបាទចូលទៀតជើងឆ្វេងអ៊ំចម្រើនមួយក៏ដាប់ដៃឆ្វេងស្ដាំទាត់ឆ្វេងមហាមេតបាទឆ្វេងលូកស្រាលរបស់មហាមេតមហាមេតក៏មើលចលនាសិនចម្រើនលូកឆ្វេងស្ដាំក្តាប់ដៃសអជ័យត្រង់ទាត់ស្ដាំមហាមេតក្តាប់ដៃត្រង់ស្រួលរបស់ចម្រើនទៅទៀតស្ដាំទប់គ្នាបាទឲ្យតែបដូរគ្នាចឹងបានគេហៅល្អមើលងុំងុំលុបលុបមិនក្តាប់ដៃអ៊ំចម្រើនបាទឲ្យតែវៃប៉ុណ្្នឹងគឺទស្សនិកជនពេញចិត្តហ่ะបាទកាច់គ្រៀកសិនបបាយសិនអញ្ញាកដាលបាទកុំស្ទាបកុំងែលបាទចេញអស់លូកឆ្វេងទៀតមួយជើងឆ្វេងទៀតមហាមិតគុំរៀងខ្លួនទៅតាមតាណើបាទក៏មើលអាកាសលឺខាងក្រោមឬយ៉ាងម៉េចធ្វើចលនារបស់ចម្រើនចូលក្តាប់ដៃមហាមិតស្ដាប់ដៃសងវិញស្ដាំបាទទាត់ជើងឆ្វេងទាត់ជើងស្ដាំមហាមិតគុំចម្រើនមើលលឺមើលចំហៀងមើលគ្រប់សពគ្រប់កន្លែងបាទលូកឆ្វេងមហាមិតក៏ដាប់ដៃបាទពីក្រោមមហាមិត
ស្ដាំម្ដាយទៀតចម្រើនកណ្ដាប់ដៃចម្រើនអ៊ំចម្រើនចូលអឺដួលខ្ពុកបាទនុត្រខនដួលខ្ពុកបបាមកទៀត2 3 4 5 6 7 8បាទមិនហើយចម្រើនបាទវិញប្រដាប់គិតបាទបាត់បង់ចលនាឬយ៉ាងម៉េចអូចាប់ទឹកទី1 end of round 1មហាសែនសំណាងបាទផ្លាត់ឲ្យរាប់បាទគឺនៅក្នុងចុងទឹកទី1ឥឡូវនេះបាទទឹកទី2បាទគឺចាប់ដើមនៅក្នុងពេលបន្តិចទៀតនេះបាទអ្នកឲ្យទឹកចេញក្រៅ second down គូមិត្តភាពអន្តរជាតិទី4ទឹកទី2 round 2បាទការប្រកួតគូមិត្តភាពអន្តរជាតិបាទទឹកទី2កម្ពុជាបាទជាមួយនឹងអ៊ីរ៉ង់បាទអ៊ំចម្រើនបាទចុងទឹកមួយបាទគឺបាទរាប់ឥឡូវទឹកទី2នេះមិនដឹងថាដឹងខ្លួនហើយឬនៅទេបាទប៉ុន្តែយ៉ាងណាក៏ប្រកួតបាទជាបន្តដោដៃគ្នាជាមួយនឹងកីឡាករអ៊ីរ៉ង់អូយអាយ៉ាដោដៃចុះឡើងទីខាងអ៊ីរ៉ង់ទៅវិញចុះបាទដោដៃពុះកែងកែងរបស់ចម្រើនដៃរបស់អ៊ីរ៉ង់បាទអូយយបាទកីឡាករបារ៉ាមេសានីក៏មិនណយដែរបាទបបិសោតប្រកួតជាង10ដងបាទក៏មិនធម្មតាបាទចម្រើនដើរចូលទៅដល់បាទសានីបាទចម្រើនបាទដើរចូលតាំងគុំឲ្យសានីវៃបាទគណៈដែរព្យាយាមចូលទៅទៀតដើម្បីលេងកែងបាទសានីថយថយក៏វៃទៅលើចម្រើនបាទដើរចូលម៉ាត់ពួរទឹកមួយរបស់បាទសានីទាត់ស្នាមមួយដោដៃជាមួយចម្រើនអោបជង្គង់របស់សានីក៏ត្រូវលោកអញ្ញាកណាលក៏បាទចាប់បំបែកសិនបាទយ៉ាងមិនដែរបាទអូយបាទចម្រើនបាទក៏មានរបួសបាទឥឡូវលោកកញ្ញាកណាលបាទក៏ប្រាប់ពេទ្យឲ្យអីមកជូតមើលពីនិតរបួសចម្រើនសិនបាទចម្រើនថ្ងៃនេះធ្ងន់ហើយចុងទឹករាប់ដើមទឹកបែកបាទអាហ្នឹងកីឡាតែប៉ុណ្ណឹងតែយើងប្រហែលគេល្អជាងត្រោមបាទបាទមិនហើយអេរ៉ងអេរ៉ងបែកដែរបាទអូបែកដូចគ្នាបាទដោដៃគ្នាមិនមែនជាមួយកែងបាទលោកគ្រូពេទ្យបាទមិនងអសុំអ៊ីរ៉ង់មួយសិនបាយដែរបាទអានេះយើងមើលឃើញគ្រូពេទ្យបើសិនជាមើលឃើញតែជូតហើយឈាមនៅតែហូរកាត់ភ្នែកមិនអនុញ្ញាតឲ្យប្រកួតតទេប៉ុន្តែបើជូតឈាមហើយបន្លែងទៅនៅតែហូរលើពី 30% គឺនឹងប្រជុំដូចគ្នាណាបាទបន្តការប្រកួត continue បាទបន្តការប្រកួតតឆ្វេងអ៊ំចម្រើនតស្នាមបាទដោដៃគ្នាទៀតហើយបាទអ្នកទាំងពីរលើកដៃបាទគេថាអូយបាទអត់ខ្លាចគ្នាទេម្ដងបាទបាទសានីក៏លេងដៃចំរានក៏លេងដៃបាទអោបជាប់គ្រាជាប់ជង្គង់របស់សានីជង្គង់របស់សានីបាទពីរជង្គង់ទៀតបាទទៅលើបាទអ៊ំចំរានបាទចំរានដើរចូលដោដៃជាមួយសានីអោបគ្រាគ្រាក៏ទាញយកឲ្យឡង់ជង្គង់បាទលោកអាញាកណាក៏ទះបាទទះខ្នងប្រាប់ថាឲ្យស្ដាប់ខ្ញុំបាទកែងអត់ត្រូវដោដៃសានីសានីបាត់ស្នាមជួយសាប់ចម្រើនជួយស្នាមសងទៅវិញអាយ៉ាចម្រើនចង់អស់ចំហបាទចម្រើនបាទចង់អស់ចំហបាទដួលបាត់ទៅហើយនឹងត្រូវខនអូយប
่าแล้วก็จบจากที่2ជាបន្តឥឡូវទៅរួចទេ3 4 អូយលោកអញ្ញាណាបាទចប់ទី2 and up round 2បាទឥឡូវយ៉ាងមិនចេះបាទបញ្ឈប់ឬក៏បន្តឥឡូវយើងមើលរូបភាពយឺតៗសិនទោះដែរយើងត្រូវកន្លែងណាប៉ិនប្រកបណាបាទនេះកែងចម្រើនដែរប៉ុន្តែអេរ៉ង់យ៉ាងម៉េចមួយដៃស្ដាំបាទមើលមិនទាន់ទេបាទម៉ាត់ឲ្យឆ្វេងបាទកុំតាគៀមស្ដាំម្ដាយទៀតកែងចម្រើនក៏មួយដៃស្ដាំអេរ៉ង់បាទនេះកន្លែងនេះកន្លែងនេះណែអាម៉ាត់ដៃស្ដាំតែមើលអត់ឃើញអត់ទាន់នឹងត្រូវតាទេអាញាកដាលោកទៅបំបែកបាទចាំមើលបបាយឲ្យទៅមិនទៀតអូកែងទៅអត់ត្រូវទេឡើយនេះអេមកវិញណែអាម៉ាដៃមកវិញណែបាទយ៉ាងម៉េចមើលរូបភាពយឺតៗទាំងអស់គ្នាទៅយន់បាទមើលនេះអាមកវិញនេះបាទសុំពិនិត្យមើលរូបភាពយឺតៗឲ្យល្អិតល្អន់មុនសម្រេចសក្តីទូនយន់បាទជាពិសេសអញ្ញាកដាលចៅក្រុមបាទមើលរូបភាពយឺតៗនៅខាងលើបាទតែសម្រេចយ៉ាងណាបាទចន្ទទីនុសិទ្ធមើលសិននេះបាទដៃកែងទៅអត់ចូលបាទអេរ៉ង់វត្តបាត់ដៃស្ដាំចម្រើនដាក់ស្ដាំផុតមួយដៃស្ដាំអេរ៉ង់កែងដូចគ្នាស្ដាំមកជឿដៃណែនេះកន្លែងនេះកន្លែងនេះបាទសុំបាត់ដៃទៅបាទរុញគ្នាចេញកន្លែងនេះសិនមួយដៃស្ដាំរបស់អេរ៉ង់អញ្ញាកដាលចូលទៅបំបាយដែរកន្លែងនេះបាទអញ្ញាកដាលចូលទៅបំបាយហើយក៏មិនទៀតនេះអេរ៉ង់បាទវត្តបាម្ដាយបាទច្បាស់នៅបាទច្បាស់ហើយបាទច្បាស់ហើយក៏តាមបច្ចេកទេសអញ្ញាកដាលបាទជិះមើលឃើញរូបភាពមិននេះគឺកន្លែងអញ្ញាកដាលដែលរុញបញ្ឈប់ហើយបាទបាទប៉ុន្តែអរងគាត់វាយទៅម្ដាយទៀតផុតបាទបក់មកខ្នងដៃបាទបាទអញ្ចឹងអ្វីទាំងអស់បាទគឺសម្រាប់ទៅលើបាទគណៈកម្មការវិនិច្ឆ័យបាទជាអ្នកសម្រាប់បាទអញ្ចឹងយើងរងចាំបាទស្ដាប់ទាំងអស់គ្នាអញ្ចឹងបាទយើងតែងសំណុំពោថាមុនសម្រាប់ក្តីមើលរូបភាពយឺតៗឲ្យច្បាស់ហើយចាំសម្រាប់លទ្ធផលបាទយ៉ាងណាក៏ឆន្ទានុសិទ្ធការដឹកនាំរបស់អាជ្ញាកដាលដល់នេះអាជ្ញាកដាលទៅរុញកន្លែងនេះបំបាយនេះឲ្យឈប់នេះចម្រើនក៏ជាយឹមរុះអេរ៉ង់វាយម្ដាយស្ដាំមកកំផុតទៀតបាទបក់ទៅវិញក្លាប់កីឡាករបង្គោលខៀវមកពីប្រទេសអ៊ីរ៉ង់ឈ្នះកីឡាករបង្គោលក្រហមដល់កីឡាករបង្គោលក្រហមសម្លាប់នៅក្នុងទឹកទី2